បោះប្រាប់ចេះចែកគ្នាឥឡូវឯងគិតមើលមនុស្សប្រុសណាថាចង់បានប្រពន្ធពីវិញ្ញាតែមកពីព្រំលិខិតតម្រូវឲ្យយកតែបើយើងមិនយកទេព្រំលិខិតវាយព្រោះអត់បានទេព្រំលិខិតឥឡូវកាចកាចណាប្រាប់ឯងមនុស្សប្រុសណារួចមានស្រីឲ្យសោះតាជាមនុស្សប្រុសល្អ